តើតើមួយស្វែងនេះសំរួលក៏ល្អចង់និយាយថាដែរទីទួទីមួយដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងតើតងជាមួយនឹងការកែច្នៃស្វាយចន្ទទីគឺត្រូវការទុនបំលធំត្រូវការទុនបំលធំឧទាហរណ៍ខ្ញុំនិយាយពីខាងដើមថាក្រុមហ៊ុនមួយគាត់អាចផលិតបាន5000តោននៃរណាត់ក្នុងមួយឆ្នាំអញ្ចឹងក្នុង5000តោនហ្នឹងគាត់ត្រូវការអស់ណាស់ក៏7លានដែរអញ្ចឹងថវិកាក្រុមហ៊ុនមួយមួយគាត់ពិបាកក្នុងការមានលទ្ធភាពទៅខ្ចីរហូតដល់បាន7លានគឺពិបាកមែនតើអញ្ចឹងចំណុចអស់ហ្នឹងគឺដែលយើងត្រូវតែយកចិត្តទុកដាក់ហើយទី2គឺជាទូទៅអ្នកទិញនៅពេលដែលគាត់ទិញឥឡូវបន្ទាប់ពីកូវីដមកគាត់កម្រថាហ៊ានចាយលុយមុនគាត់ច្រើនតែតអីវ៉ាន់ហ្នឹងទៅដល់ប្រទេសគាត់បានគាត់ឲ្យលុយបាទអញ្ចឹងកន្លែងហ្នឹងដើម្បីកែច្នៃស្វាយចន្ទទី1គឺយើងត្រូវទិញរ៉ូណាត់យកមកទុកឲ្យហាលវាកែច្នៃទៀតហើយ apply your certificate ផ្សេងផ្សេងអញ្ចឹងវា take time ហើយមមអីវ៉ាន់យើងពីនឹងដល់គេទៀតអញ្ចឹងលុយប្រឡោះហ្នឹងយើងអត់មានទេអញ្ចឹងយើងអត់មានហ្នឹងក៏ជាបញ្ហាលំបាករបស់គាត់ដែរអញ្ចឹងពីជាការបញ្ហាលំបាករបស់គាត់អត់មានទុនហ្នឹងដើម្បីបំពេញទិញបន្ថែមទេហើយអាចំណុចអស់ហ្នឹងហើយគឺជាបញ្ហាដែលគាត់មានប្រមាណគាត់ទេប៉ុណ្ណឹងអញ្ចឹងវាអត់មានទិន្នន័យគ្រប់គ្រាន់ទោះបីជាមានអ្នកទិញនៅក្រៅបញ្ជីក្រៅប្រទេសអស់មកតែគេទិញគេអត់ទិញ FOB ទេគេទិញ CIF បាទបាទឯវ៉ាន់ដនអស់ចឹងឲ្យវ៉ាន់ដនអស់ឲ្យគេ check គុណភាពហើយមមតលួយបំលមកគេមកយើងវិញអស់អាណាក៏មកទឹកទៀតដែរអញ្ចឹងកន្លែងហ្នឹងគឺជាការលំបាកអញ្ចឹងបានយើងចង់ឲ្យតងរដ្ឋថាវិបាលដែលមានតនីគារបោះរដ្ឋជួយឬក៏ International Development Partner អីផ្សេងផ្សេងឬស្ថាប័នអីផ្សេងផ្សេងហ្នឹងយកចិត្តទុកដាក់លើចំណុចហ្នឹងថាអានេះគឺជាបញ្ហាហើយគឺជារិះឧទាហរណ៍ថាជួងការគាត់ទៅតាមផ្លូវទៅគាត់អាចមានបញ្ហាអីចឹងតើមានអ្នកគេអាចជួយគាត់អីគាត់អានឹងគឺជាបញ្ហាមួយដែលលំបាកហើយដែលយើងត្រូវយកចិត្តទុកដាក់ថាវិស័យចាចន្ទទីក្នុងមួយខ្សែសង្វាក់តម្លៃវាទាំងមូលហ្នឹងគឺមួយកុងតឺន័រខ្ញុំទីហៅថាមួយកុងតឺន័រនៃចន្ទទីប្រហែលជា14តោនហ្នឹងយើងគិតថាមួយតោនប្រហែលម្ដុំ8000ដុល្លារអញ្ចឹងយើងគុណថាហ្នឹងគឺលុយច្រើនរបស់គាត់ដែរអញ្ចឹងទាមទារឲ្យមានការជួយចំណុចហ្នឹងឲ្យបានច្រើន